ក្រសួងសុខាភិបាលនៅថ្ងៃទី29ខែធ្នូឆ្នាំ2022បានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ពីការបន្តរកឃើញអ្នកឆ្លង COVID-19 ចំនួន13នាក់ខណៈជាសះស្បើយ16នាក់សូមជម្រាបថាកត្រឹមការប្រកាសរបស់ក្រសួងសុខាភិបាលនៅថ្ងៃទី29ខែធ្នូកម្ពុជារកឃើញអ្នកឆ្លង COVID-19 សរុបចំនួន 138,564 នាក់អ្នកជាសះស្បើយសរុបចំនួន 135,417 នាក់ស្លាប់សរុបចំនួន 3,056 នាក់